ប៉ុន្មានថ្ងៃនេះកងទ័ពអាក្រែនបានសម្រុបទៅមុខដណ្ដើមបានដែនដីមកគ្រប់ក្រង្គរវិញគូអាកាត់សមគលនៅតំបន់ភ ieck ខាងកើតបន្ទាប់ពីបានអាងខាបានដណ្ដើមយកមកវិញនៅទីក្រុងខាគីវកងទ័ពអាក្រែនកំពុងតែរំកាល់ទៅមុខនៅថ្ងៃអាទិត្យនេះឈពោះទៅជាបំផុតនៃព្រំដែនរុស្ស៊ីខណៈកងទ័ពរុស្ស៊ីបានប្រកាសថាបានដកថយដើម្បីប្រមូលកម្លាំងទៅភ ieck ខាងត្បូង នៅក្នុងសារវីដេអូប្រចាំថ្ងៃកាលពីថ្ងៃទី10ខែកញ្ញាលោក Volodymyr Zelensky បានថ្លែងអបអរសាទរចំពោះជ័យជម្នះរបស់កងកម្លាំងអ៊ុក្រែនដែលបានប្រយុទ្ធដណ្ដើមបានមកវិញនៅដែនដីកាន់តែច្បាស់ក្នុងរវិងប្រមាណថ្ងៃដើមខែកញ្ញានេះវិក្រុងកាគីវនិងដំបង់មួយចំនួនទៀតស្ថិតនៅភៀកខាងកើតនិងភៀកខាងត្បូងទីក្រុងនេះកំពុងត្រូវបានកងទ័ពអ៊ុក្រែនរង្កលទៅមុខដេញកងកម្លាំងរុស្ស៊ីឲ្យថយក្រោយ នាព្រឹកថ្ងៃអាទិត្យអាកាសបញ្ជាការកងទ័ពអេក្រង់បានអាហាងក្នុងរវាងប្រមាណថ្ងៃចុងក្រោយនេះថាគេបានដណ្ដើមមកវិញនៅតំបន់ដីចំនួន3000គីឡូម៉ែត្រការ៉េមិនត្រឹមតែប៉ុណ្ណោះកងទ័ពអេក្រង់កំពុងមានជ័យជំនះឈានទៅដណ្ដើមយកមកវិញនៅទីក្រុង Khupen និង Isyum ក្នុងទីក្រុង Isyum ជាតំបន់ផ្លូវខ្វែងដ៏សំខាន់រវាងក្រុង Khakiu ដែលស្ថិតនៅខាងជើងនិងតំបន់ Donbass ដែលស្ថិតនៅខាងត្បូង ចំណែកខាងរុស្ស៊ីវិញប្រជាជាតិហាក់កំពុងតែធ្វើឲ្យមានការភ័យបារម្ភកាលពីថ្ងៃសៅរ៍រដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានប្រកាសដកថយក្រោយពីតំបន់ខាងកើតនិងតំបន់ខាងត្បូងខាគីវរុស្ស៊ីអះអាងថាការដកថយនេះគឺដើម្បីដកកម្លាំងយកទៅបង្រឹងនៅតំបន់ដូនេត បងយើងតាមកាវិភិរុស៊ីចង់ប្រាប់ទៅពិភពលោកថាខ្លួនដកថយដោយយុទ្ធសាសមិនមែនដកថយដោយបរាជ័យទេតែកណារូបភាពដែលគេបានចែករំលែកលើសម្ពរភូមិបានបង្ហាញឲ្យឃើញនៅសੰភារយុធាមានរត់ក្រោះឡានទាហានអាវុធក្រត់រំសែងជាដើម ត្រូវឆេកក្លោតឬបោះចោលហាក់ដូចជាកងទ័ពរុស្ស៊ីបានរត់ភៀសខ្លួនចេកតែព្រះអាយុយ៉ានាមិនលោកដេនីសមេដងនាំតំបន់បដាច់ខ្លួនដែលនិយមកងទ័ពរុស្ស៊ីបានថតវីដេអូអះអាងថាស្ថានភាពកំពុងតារលំបាកសម្រាប់ក្រុមខ្លួនគណៈដេការប្រយុទ្ធគ្នានៅភូមិខាងកើតកាន់តែកក្រើកនៅតំបន់ខាងត្បូងអាណេះវិញការព្រួយបារម្ភក៏កាន់តែធំតេតិនតឹងស្ថានីយ៍អាកិសនីនីក្លេអាសាផូរេស៊ី ព្រឹកថ្ង so, ៃទី11កញ្ញានេះក្រុមហ៊ុនអគ្គិសនីកតុមបានជាអ្នកຈັດចែងការងារនៅស្ថានីយនេះបានបញ្ជាក់ឲ្យដឹងថាគេបានបិទ reactor ទី6ដែលជា reactor ច្រកក្រោយឲ្យឈប់ដំណើរការហើយអ្នកជំនាញក្រុមហ៊ុនអគ្គិសនីនៅក្លែរនេះអះអាងថាបច្ចុប្បន្នគេមានសតប្រីមាស៊ូតប្រើប្រាស់តែ10ថ្ងៃទៀតប៉ុណ្ណោះដើម្បីប្រាើរក្នុងការកាត់បន្ថយសេតានភាព reactor នៅក្លែរ អគ្គនាយកអន្តរកោដ្ឋមបានទីមទាឲ្យกองតោររុស៊ីត្រូវតែច្បាស់លាស់ពីស្ថាននេះនេះហើយឈប់យកទីតាំងនេះជាខែលលោកបានអភិវនិយសជាតិថ្មីថាត្រូវតែបង្កើតតំបន់នេះជាតំបន់សវត្ថិភាពពិសេសគ្មានការប្រយុទ្ធគ្នាព្រោះក្នុងករណីមានការបាញ់ប្លោងមកលើស្ថាននេះនេះជាថ្មីទៀតនោះស្ថានភាពប្រកាសជាធ្ងន់ធ្ងរคล้ายជាមហាគ្រោះនៅក្នុងក្លេអែជាចាំបាច់ ជពកអត្បတ်ព័រមេននេះសមិទ្ធចាប់តែប៉ុណេះជុកស្ញិនៅវីដេអូក្រកៗនេះសូមអរគុណសូមគ្រប់លា